ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយបាទមានចំណងជើងថាបាទមានរឿងបាទរហូតប្រសិយនុបាទមនុស្សបាទលើកោះរងរោគមិនទាន់ឃើញបាទផងពេលនេះមកឆេះផ្សារនឹងផ្ទះប្រជាពលរដ្ឋខ្ទេចគ្មានសល់បាទហ្នឹងហើយរឿងកាក់ឡើងគេច្រើនមែនតើបាទខេត្តក្រុងប្រសិញ្ញនោះបាទរឿងបាត់ជនជាតិស្ត្រីអង់គ្លេសម្នាក់ដែលនៅកោះរងមិនទាន់រកឃើញផងឥឡូវបានឆេះតិចតិចអស់ហើយទៀតហើយបាទបាទមុននឹងចូលទស្សនានៅអត្ថបទព័ត៌មាននេះសូមជួយ Subscribe ឬហៅចូលរួមសញ្ញាកណ្ដឹង Like និង Share ដើម្បីនឹងទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទក្រាស់ប្រសិញ្ញនោះបងប្អូនច្បាស់ជាបានជ្រាបហើយនៅក្នុងមួយរយៈពេលក្រោយនេះខេត្តប្រសិញ្ញនោះហាក់មានរឿងហាក់មិនអាក្រក់អាក្រក់ជាច្រើនកាលឡើងស្ទើរតែគ្រប់ពេលនៅបាទទៅហើយខេត្តមួយនេះតែងតែជួបបញ្ហាច្រើនបាទទាំងគ្រោះធម្មជាតិទាំងបញ្ហាសង្គមគឺតែងតែកាលឡើងបាទជារឿយៗទៅនៅខេត្តប្រសិញ្ញនោះបាទគួរបញ្ជាក់ផងដែរថានៅការប្រមាណថ្ងៃកន្លងទៅនេះមាននារីជនជាតិអង់គ្លេសម្នាក់ដែលមានឈ្មោះថាអាលីម៉ាបាទអាយុ21ឆ្នាំដែលបាត់ខ្លួននៅលើកោះរងបាទតាំងពីផ្ទះភ្លឺថ្ងៃទី24តុល្លារ2019នោះនឹងមិនទាន់ដឹងពីជោគវាសនារបស់ស្ត្រីជនជាតិអង់គ្លេសរូបនោះថាយ៉ាងណានៅឡើយបាទរឿងរ៉ាវដោះស្រាយមិនទាន់ចប់ផងស្រាប់តែមានពេលនេះបាទមកជួបមានករណីអគិភ័យមួយយ៉ាងខ្លាំងសន្ធោសន្ធៅឆាបឆេះផ្សារនឹងផ្ទះរបស់ប្រជាពលរដ្ឋយ៉ាងច្រើនសន្ធឹកសន្ធាប់ថែមទៀតចំពោះការឆេះនេះត្រូវបានលោកអភិបាលខេត្តបានលោកគួចម្រើននឹងកងកម្លាំងជាច្រើនទៀតកំពុងតែចុះអន្តរាគមន៍យ៉ាងដុតដៃដុតជើងយ៉ាងខ្លាំងដើម្បីឲ្យដោះស្រាយបញ្ហានេះគេមិនទាន់ដឹងថាឆេះនេះកើតឡើងដោយសារតែមូលហេតុអ្វីឡើយបាទនឹងហើយឆេះតិចតិចអស់ទៀតហើយបងប្អូនទាំងគ្នាបាទនៅក្រុងព្រះសែននោះបាទរឿងរ៉ាវមិនទាន់ចប់មួយផងចូលរឿងមួយទៀតហើយបាទបាទអត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូននៅខាងលើនេះសូមចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា